ទ្វាររាងជុងគឺជាប្រភេទទ្វារមួយដែលស៊ុមក្បាលត្រូវបានបង្វិលឲ្យមានរាងជុងជំនួសឲ្យការត្រងតាមបែបបុរាណដោយមានការរចនានេះទ្វាររបស់យើងនឹងបង្ហាញនូវសម្រស់បែបបុរាណប៉ុន្តែសម័យទំនើបក្នុងពេលតែមួយហើយសមស្របនឹងលំនៅឋាននានាច្រើនផងដែរក្រៅពីរូបសណ្ឋានស្អាតទ្វាររាងជុងមានអត្ថប្រយោជន៍ជាច្រើនបន្ទាប់មកនេះយើងអាចស្វែងយល់ពីអត្ថប្រយោជន៍នៃទ្វាររាងជុងបានចំពោះការរចនាទ្វាររាងជុងជួយឲ្យមានពន្លឺធម្មជាតិកាន់តែច្រើនបង្កើតទំហំទូលាយនិងមានខ្យល់ចេញចូលល្អបន្ថែមភាពស្រស់ស្អាតដល់គ្រប់លំហទាំងអស់សម្ភារៈដែលប្រើក្នុងការផលិតទ្វាររូបនេះជាសម្ភារៈមានគុណភាពខ្ពស់ដូចជាឈើធម្មជាតិឈើម្រះផ្លាស្ទិកអេបសនិងដែកធន់ជាតិអាចធានាបាននូវភាពរឹងមាំនិងសុវត្ថិភាពខ្ពស់មិនត្រឹមតែស្អាតទេទ្វាររាងជុងនេះក៏អាចបន្ថយសំឡេងនិងកម្ដៅបានយ៉ាងល្អផងដែរជួយឲ្យសន្សំថាមពលនិងបង្កើតបរិយាកាសស្ងប់ស្ងាត់មានផាសុកភាពសម្រាប់គ្រួសាររបស់អ្នកទ្វាររាងជុងជាជម្រើសដ៏ល្អសម្រាប់អ្នកដែលចង់បន្ថែមភាពពិសេសនិងភាពឆើតឆាយក្នុងផ្ទះរបស់ខ្លួនចាំអីទៀតចូលមកទស្សនាផ្សារទំនិញរបស់ Saigon យល់ឬទំនាក់ទំនងតាមលេខទូរស័ព្ទដើម្បីជ្រើសរើសទ្វារដែលសមរម្យជាមួយលំហរបស់អ្នក។